អាហារទាំង10ប្រភេទសម្រាប់ជំនួយដល់មេជីវិតឈ្មោះបរោះក៏ដូចជាសុខភាពបន្តពូជបរោះផងដែរចា៎ចឹងវីដេអូនេះផ្ញើជូនជាពិសេសសម្រាប់បងបងបរោះដែលគាត់ត្រៀមយកកូនឬក៏មានអារម្មណ៍ថាយើងខ្សោយផ្លូវភេទយើងអាចជ្រើសរើសអាហារនេះសម្រាប់ញ៉ាំបន្ថែមចា៎ទី1គឺ Oyster ស្រស់យើងផងដែរចា៎ទី2គឺជាផ្លែឪឡឹកទុំចា៎ដែលបងប្អូនងាយស្រួលក្នុងការរកទេចា៎ទី3គឺជាចេកពណ៌លឿងចេកទុំពណ៌លឿងនៅក្នុងម៉ាត់យើងនឹងអាសាឃើញហ្នឹងចា៎ទី4គឺជាផ្លែប័រដែលវាមានវីតាមីនច្រើនជួយដល់សុខភាពតពុជបរោះចា៎ទី5គឺម្ទេសចា៎ឬក៏សារធាតុហលហលចា៎ទី6គឺជាប្រេងអូលីវចា៎ប្រេងអូលីវយើងនឹងចា៎ទី7គឺផ្លែដតឹមក៏ឃើញដល់វីតាមីននៅក្នុងហ្នឹងវាមានច្រើនចា៎សារធាតុមួយចំនួនណាចាទី8គឺស្រាក្រហមចាបងប្អូនអាចញ៉ាំបានសម្រាប់ជំនួយដល់សុខភាពរបស់យើងចាទី9គឺសាល់ម៉ុនស្រស់ត្រីសាម៉ុនយើងឆៅឆៅហ្នឹងចាក៏ជំនួយដល់សុខភាពតពុជបរោះចាទី10គឺក្របធញ្ញជាតិចាក្របធញ្ញជាតិនៅក្នុងហ្នឹងបងប្អូនអាចស្វែងរកតែញបានចាហើយមួយទៀតបងប្អូនគ្នាពិបាកក្នុងការស្វែងរកអាចនេះល្អមែនតើគេហៅថាវីតាមីន Oyster ដែលសំពីវីតាមីនជាច្រើននៅក្នុងហ្នឹងចាហើយយើងអាចយកទៅញ៉ាំជាប្រចាំបានជាសាប់ភីមិនជាវីតាមីនហើយនេះជាបរោះក៏វាជំនួយទៅដល់សុខភាពតពុជបរោះផងដែរគេអាចប្រើជាប្រចាំមុនពេលរួមភេទចាអញ្ចឹងសម្រាប់បងបងដែលគាត់ចាមានអារម្មណ៍ថាត្រៀមយកកូនចង់យកកូនឬក៏មានអារម្មណ៍ថាខ្សោយផ្លូវភេទចាអាចជ្រើសរើសឈុតនេះយកទៅប្រើប្រាស់បានចាវាមានជាទឹកអនាម័យសម្រាប់មេរោគជាប្រចាំចាជែលអរម៉ូនក៏ដូចជាវីតាមីន Oyster